ังสารนังกัจฉามิហេតុអីបានលោកសុកចិត្តមកបួសញាតិញោមហេតុអីបានសុកចិត្តមកបួសអត់ប្រពន្ធអត់កូនអត់ទ្រព្យដោយហើយទៅតខោឲ្យជាប់ខ្លួនមកសម្រាប់អត់មានផងមែនមែនអាយដាំអត់មានទេហេតុអីបានសុកចិត្តលះអស់ទាំងហ្នឹងការសបាយការកាយរីករាយក៏មិនសុកចិត្តនៅបើនៅជាកុហកចង់ចូលទៀមកខ្វែចូលបានទេបងចូលបានចង់ទៅមើលវាយបុកមើលបានទេបានចង់ទៅក្លឹបទៅបានទេបានចង់រាំចង់ច្រៀងតង់ទៅមើលដោតន្ត្រីបានមានប្រពន្ធមានកូនមានភរិយាមានផ្ទះសំបីស្រែចម្ការច្បារដំណាំមានកូនចៅប្រុសស្រីមានគោក្របីដំរីសេះមាន់ទៀបផ្ទះស្រែចម្ការច្បារដំណាំមានយសសក្តិណៈទួនាទីសប្បាយកាកាយរីករាយក្នុងសង្គមមនុស្សដូចគេចុះហេតុអីបានលោកសុកចិត្តទៅអត់សុកចិត្តផ្ដាច់ពីភាពសប្បាយទាំងអស់ហ្នឹងថាមកពីឃើញថាមកពីសប្បាយហ្នឹងហើយបានវាមានទុកថ្ងៃហ្នឹងមែនមែនញោមយើងអស់ពីសប្បាយគឺកើតទុកមិនបានថាកើតទុកដោយកូនចៅថ្ងៃនេះណាតាំងអាយអាដាមលោកជំទាវតាំងកូនចៅរបស់គាត់ទាំងអស់សិតតែកើតទុកអ្នកណាមិនកើតទុកបែកបាក់ព្រាត់ប្រាសម្ដាយខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាសឪពុកខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាសកូនខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាសចៅខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាសញាតបែកបាក់ព្រាត់ប្រាសមិត្តខ្ញុំត្រូវតែកើតទុកគ្រាន់តែទុកតូចនិងទុកធំអាស្រ័យពេលដែលគាត់នៅរស់មានប្រស័យតាក់ទងជាមួយយើងប៉ុណ្ណាមានភាពស្និទ្ធស្នាលជាមួយយើងប៉ុណ្ណាប៉ុន្តែត្រូវតែកើតទុកសួរតើឫសគល់ហេតុអីបានជាយើងត្រូវកើតទុកដើមហេតុធំបំផុតមកពីស្រឡាញ់បើអត់ស្រឡាញ់ម្លេះសំអត់កើតទុកមែនមែនបងមកយើងរកឫសគល់បើយើងអត់ស្រឡាញ់គាត់យើងអត់កើតទុកទេកូនចៅទាំងអស់ដូចគ្នាបើយើងមិនស្រឡាញ់លោកឪពុកបើយើងមិនស្រឡាញ់ជីតាយើងអត់កើតទុកទេយើងអត់យំសោកខ្សឹកខ្សួលអួលអស្ដាយសំណោះអឡោះឡៃគាត់ទេដើមហេតុដែលនាំមកយំដើមហេតុដែលនាំមកស្រាយគឺមកពីសេចក្តីស្រឡាញ់ព្រះលោកសំដែងតពេយតោជាយតោសោកោពេយតោជាយតោប្រយ៉ាងណត្ថិសោកោកតោប្រយ៉ាងសោកសឹកខ្សួលអួលអកើតមកពីសេចក្តីស្រឡាញ់ភាពភ័យខ្លាចក៏កើតមកពីសេចក្តីស្រឡាញ់ប្រសិនបើមនុស្សលះបង់សេចក្តីស្រឡាញ់សោកក៏មិនមានទុកក៏មិនមានភ័យក៏មិនមានចំពោះបុគ្គលនោះដូច្នេះលោកទៅបួសបួសដើម្បីលះកាត់លែងចង់មានការជួបជុំខ្លែងបន្លំជួបជុំខ្លែងបន្លំដូចយើងរាល់ថ្ងៃចឹងញាតិញោមគ្រាន់តែខ្ចីគេមកតែខ្ចីគេយកមកប្រើខ្លួនយើងក៏ខ្ចីគេមិនរបស់យើងទេញាតិញោមចាណាចុះញាតិញោមប្រកាន់តទួលខ្លួនទាំងមូលរបស់ខ្ញុំកណាថ្មីថ្មីខ្ញុំកណាសក់សក់ខ្ញុំកណាស្បែកស្បែកខ្ញុំកណាអវ័យទាំងមូលជារបស់ខ្ញុំកណាកូនកូនខ្ញុំកណាផ្ទះផ្ទះខ្ញុំកណាទ្រព្យទ្រព្យខ្ញុំកណាសាធុប្របីហើយឥឡូវនេះនៅជារបស់ញោមប៉ិនដូចជាលោកតាឯកភោគអាចប្រកាន់របស់អស់ទាំងនឹងជារបស់គាត់បានទៀតទេអត់ទេញាតិញោមហើយពិចារណាចុះបើថ្មីថ្មីរបស់ញោមបើសក់សក់របស់ញោមញោមអាចខ្វាត់បានតណែវើយសក់ឯងកុំស្កូវណាសក់ហើយថ្មីថ្មីកំបាក់ណាថ្មីបើបោះយើងយើងខាត់បានមែនមែនអាយដាំប៉ិនមកពីហេតុអីបានយើងខាត់មិនបានប្រាប់ថាមិនអោយស្កោវាស្កោប្រាប់ថាមិនអោយបាក់វាបាក់អាស្បែកឯងស្រឡាញ់ចង់ងប់មួយថ្ងៃមួយថ្ងៃចូលទៅកន្លែង make up ខាត់ផងលៀងផងដុសផងខំប្រឹងថែរសាវាវាទៅជាស្វិតជ្រួញជ្រួញ3 400ផ្នត់ចង់យកលេពីអាមេរិកកាំងក៏លៀបលែងឡើងដែរប្រហែលយាយយាយម៉ែម៉ែកមុខមែនមែនញោមលៀបលែងឡើងឥឡូវនេះហេតុអីអានឹងមកពីមែនជារបស់យើងជារបស់ដែលយើងខ្ចីគេយកមកប្រើដល់ពេលណាដែលគេត្រូវយកទៅវិញទៅវិញត្រង់ចំណុចនេះអាត្មាលើកឡើងខាងដើមមកត្រុសត្រុសចង់ឲ្យញាតិញោមពិចារណាត្រេះរេះសង្វេគតក់ស្លុតរន្ធត់ក្នុងសង្ខារហើយកុំឲ្យមានសេចក្តីទុកអាឡោះអាឡៃខ្លាំងពេកឲ្យកាត់សេចក្តីទុកខ្លះថានេះជាសភាវៈពិតប៉ុន្តែជាសភាវៈពិតគ្រួសារយើងក៏តែមានគ្រួសារគេក៏តែមានប៉ុន្តែកូនចៅថ្ងៃនេះឪពុកស្លាប់3ថ្ងៃហើយដូចជាមិនសូវឃើញសោកសៅអីទេពីព្រោះថា3ថ្ងៃហើយពេលដែលតឹមស្លាប់ភ្លាមភ្លាមស្ដាយណាស់សំណោះអឡោះអឡៃណាស់នឹកឃើញកាលគ្រាដើមការដែលលោកឪពុករបស់ខ្ញុំនៅមានបច្ចុប្បន្នការដែលជីតារបស់ខ្ញុំនៅមានបច្ចុប្បន្នលោកឪពុកនឹងអ្នកម្ដាយខំប្រឹងកាន់ដៃគ្នារស់ស៊ីលីសៃរែកពុនសន្សំលុយកាក់ប្រាក់កាសទោះបីជាដើរធ្វើទាសកម្មករធ្វើខ្ញុំគេកជេរគេស្រីកថាកនិនទាយ៉ាងណាខំប្រឹងសន្សំលុយកាក់ប្រាក់កាសមកកាក់មកសែនយកមកចិញ្ចឹមកូនបីបាច់ថែរសាកូន6 7នាក់ឲ្យកូនបានរស់ធំមុខមាត់យកសក្តិមានយកសក្តិណៈទូនេតិពុះមុខពុះមាត់ក្នុងសង្គមដូចសម័យថ្ងៃបច្ចុប្បន្ននេះប្រសិនបើគ្មានលោកឪពុកឯកភោគប្រសិនឯកភោគប្រសិនបើគ្មានជីតាឯកភោគប្រសិនបើគ្មានអ្នកម្ដាយប្រសិនបើគ្មានជីដូនម្លេះសំក៏គ្មានរូបយើងគ្រប់គ្នាបើសិនជាលោកឪពុកមិនខំបើសិនជាជីតាមិនខំ
បើសិនជាលោកឪពុកមិនទូមានព្រៀនបដៅឲ្យដើរល្អប្រសិនបើជីតាមិនព្រៀនព្រៀនព្រីទូមានព្រៀនបដៅឲ្យដើរផ្លូវល្អប្រសិនបើម្ដាយមិនប្រកបដោយធម៌ប្រសិនបើបកូនមិនប្រកបដោយធម៌ប្រសិនបើម្ដាយមិនចិញ្ចឹមទំនុកបំរុងបីបាច់ថែរក្សាប្រសិនបើលោកឪពុកមិនចិញ្ចឹមទំនុកបំរុងបីបាច់ថែរក្សាម្លេះសំយើងគ្រប់គ្នាអត់បានរស់មានមុខមាត់ធំធាត់ដូចសម័យថ្ងៃបច្ចុប្បន្ននេះទេច្បាស់ជាលើកដៃសំអ្នកតន្ត្រីដូចនៅក្នុងព្រំពេញឬក៏នៅតាមខេត្តនានាញាតិញោមធ្លាប់ឃើញអញ្ចឹងមែនមែនញោមនឹងបើលោកបកកើតលោកយើងហើយលោកអត់មានព្រមពុវិហារធម៌លោកអត់ចិញ្ចឹមយើងលោកអត់ថែរក្សាយើងលោកមិនមែនជាឪពុកល្អលោកមិនមែនជាម្ដាយល្អម្លេះសំយើងដើរលើកដៃសំគេដូចនៅម្ពិញនៅកាមខែតរាល់ថ្ងៃញាតិញោមឃើញស្រាប់ដូច្នេះត្រង់ចំណុចទាំងអស់នេះដែលយើងជាកូនចៅប្រុសស្រីនឹកគាត់បែកឃ្លាតភ្លាមភ្លាមស្ដាយស្រណោះអឡោះអឡៃនឹកឃើញក្រាលគ្រាដើមគ្រប់សពបែបយ៉ាងនៅជាមួយជីដូននៅជាមួយជីតានៅជាមួយលោកឪពុកនឹកឃើញគ្រាលំបាកតោកយ៉ាកវេទនាដែលលោកឪពុករបស់ខ្ញុំខំខំណាស់ដើម្បីកូនចៅប្រុសស្រីរហូតដល់ថ្ងៃស្លាប់អ្នកខ្លះម្ដាយឪពុកខ្លះតាំងពីគាត់មានកូនរហូតទល់គ្នានឹងគាត់ដាច់ខ្យល់ស្លាប់វិញគាត់មិនដែលបានភាពញញឹមស្រស់ស្រាយម្ដងណាទេហើយក៏មិនដែលបានភាពសើចក្អាកក្អាយរីករាយជាមួយកូនម្ដងណាដែរមានតែទឹកភ្នែកមានតែញើសមានតែឈាមខំប្រឹងរស៊ីលីសៃរៃពុនបលំចេញប្លុកចូលទាំងឈឺជាក្តៅរងាធ្វើជាទីសកម្មករគេដើម្បីកូនចៅប្រុសស្រីត្រង់ចំណុចនេះដែលយើងជាកូនតៅប្រុសស្រីត្រូវតែគិតហើយពិចារណាថាឥឡូវនេះគឺជាគ្រាមួយជាពេលមួយជាគណៈមួយដែលហួសហើយប៉ុន្តែក្នុងពុទ្ធសាសនាយើងហួសក្នុងការមានបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រកាសជូនគាត់មិនបានក៏ពិតមែនប៉ុន្តែព្រះពុទ្ធសាសនាមានការបំពេញបុណ្យសន្សំកុសលឧទ្ទិសជូនទៅលោកមានតែបន់កុសលតែមួយមុខគត់ពេលនេះគឺมันអាចធ្វើអ្វីក្រៅអំពីធ្វើបន់ផ្ញើទានតាមរយៈលោកអ្នកដែលមានសិលដូចនីវលីឱកាសគ្រានេះទេអត់អាចធ្វើវិធីសាស្ត្រអ្វីផ្សេងក្រៅពីនេះដល់ទេឯដំលោកជំទាវចង់សែនក៏មិនដល់ដាក់នៅនឹងភ្នោគាត់ក៏មិនដល់យកបាយដាក់ដល់ធៀបក៏មិនដល់អត់អាចទទួលបានអត់អាចដឹងឮបានទេក្រៅអំពីការធ្វើបន់សន្សំកុសលដូច្នេះកូនចៅប្រុសស្រីទាំងអស់ត្រូវគិតពិចារណាសារឡើងវិញថាឥឡូវនេះខ្ញុំនឹកគុណលោកឪពុកខ្ញុំស្រណោះលោកឪពុកខ្ញុំស្ដាយលោកឪពុកមិនមែនស្ដាយលោកអង្គុយយំទេហើយក៏មិនមែនស្ដាយលោកអង្គុយអោបធៀបដែរក៏មិនមែនស្ដាយលោកអង្គុយអោបរូបថតដែរតើនេះខ្ញុំអត់ឲ្យស្ដាយអញ្ចឹងទេព្រះលោកអត់ឲ្យស្ដាយអញ្ចឹងទេព្រះលោកសម្ដែងថាហិរញ្ញេនកយាកយ៉ាងអ៊ីតោតិននេនិយាពេលតែពេលតាកាលកតាកហឹងយំក្តីសោកក្តីខ្សឹកខ្សួលអួលអាក់ដោយប្រការណាមួយគឺជាការអត់ផលទៅទេហិរញ្ញេនកយាកយ៉ាងឯតោតិនេនិយាយពេលទៅពេលតាកាលកតាតហឹងកាលបើលោកស្លាប់បាត់បង់ជីវិតទៅហើយការយំសោកខ្សឹកខ្សួលអួលអាក់ជាការអត់ផលទៅទេព្រះលោកសម្ដែងតែអញ្ចឹងណាមិនមែនតែគុណព្រះក្តីសម្ដែងទេខ្លួនឯងតែព្រះលោកថាអញ្ចឹងប៉ិនកូនខ្លះអញ្ចឹងញាតិញោមអាត្មាធ្លាប់ឃើញពីព្រោះដល់ធ្លាប់ដើរជួបប៉ុនច្រើនមកហើយញាតិញោមប៉ុនយើងអីទេប៉ុន្តែកាលបូជាសពមិនដឹងចឹងដែរអត់អញ្ចឹងធ្លាប់ជួមប៉ុនខ្លះញាតិញោមពេលដែលទៅសំដែងធម៌ប៉ុនសពអញ្ចឹងតាមដែលដំណឹងមកអ្នកចិត្តខាងគេប្រាប់ថាណែព្រះអង្គឡើងសំដែងធម៌ទេសនាមិនបាច់សំដែងអីទេប៉ុនសពហ្នឹងគឺព្រះអង្គសំដែងពីគុណនឹងទោសឲ្យកូនហ្នឹងវាដឹងគុណដឹងទោសដឹងល្អដឹងអាក្រក់ដឹងសោះដឹងខ្មៅដឹងម៉ែដឹងឪដឹងវត្តដឹងវ៉ាដឹងចាស់ដឹងតុងដឹងប៉ុនដឹងបាបចឹងដូចគុណសំដែងទៅពីគុណនឹងទោសឲ្យកូនចៅប្រុសស្រីទាំងអស់បានដឹងពីព្រោះណែនាងមួយបងគេនោះខ្លាំងណាស់នាងហ្នឹងហើយមីពៅនោះក៏ខ្លាំងដែរនៅជាមួយគាត់មិនដែលលើកបាយយកទៅជូនគាត់បានមួយចានទេហើយសំដីយកអាក្រក់ជូជាតិអ្នកគេប្រាប់ខ្មាថាអញ្ចឹងមានប៉ុនខ្លះទៅដល់ប៉ុនសពអញ្ចឹងគេប្រាប់អញ្ចឹងដូចគុណសំដែងតែពីគុណនឹងទោសឲ្យកូនហ្នឹងវាដឹងប៉ុន្តែអាអ្នកដែលមិនដឹងគុណដែលគេមកខ្សឹបប្រាប់អាត្មាហ្នឹងណាពេលហែសពទៅកាន់ទីបូជាជាប្រយមខ្លាំងជាងគេអាគេអ្នកដឹងគុណទៅទៀតអាកូនដែលគេល្អកូនដែលគេយកបាយទឹកនំចំណីត្រីសាច់គោអាចបាច់នំថែរសាគាត់ការដែលគាត់នៅរស់គេមិនសូវយំប្រមាណទេព្រោះគេយល់ថាយំធ្វើអីបើគាត់ស្លាប់ទៅហើយយំក៏គាត់មិនរស់ឡើងវិញយំក៏គាត់អត់ដឹងយំក៏គាត់អត់ឮការយំយំចោះអ្នកណាមិនយំឪពុកស្លាប់អ្នកណាមិនយំម្ដាយស្លាប់ប្រហែលដូចគុណភក្តីក៏នៅតែស្ដាយដូចញាតិញោមកាលញោមស្រីស្លាប់ក៏នៅតែយំដូចញាតិញោមប៉ិនតែគិតស្រក់ទឹកភ្នែកដូចគ្នាប៉ិនតែយើងគិតសាដើមព្រះលោកសម្ដែងតែយំសោកខ្សឹកខ្សួលអត់បានផលប៉ិនអាអ្នកយំខ្លាំងជាងគេវាច្រើនអាអ្នកខូចជាងគេម៉េចបានអាត្មាថាអញ្ចឹងមានប៉ះពាល់ប្អូនណាបងណាគេយំខ្លាំងថ្ងៃសោកលោកឪពុកខឹងអាត្មាអត់ទេអាត្មាលើកឧទាហរណ៍ឯណានោះទេណាកុំខឹងលោកមកលើកឧទាហរណ៍កាលណានោះទេយំខ្លាំងជាងគេយាយយំគេមកប្រាប់ខ្សឹបអាត្មាថាអញ្ចឹងអាអ្នកដែលខូចជាងគេនឹងយំខ្លាំងជាងគេអោបមកឈូសសពអោនឹងគេហែលទៅនឹងថាអោបយំមួយយំយំមួយយំគេចាប់ទាញយ៉ាងម៉េចក៏មិនឈ្នះអោអើយអោយកខ្ញុំទៅផងអោវ៉ា
ើយខ្ញុំអាចរស់អត់អូវបានទេលោកឪពុកយកកូនទៅផងកូនអាចរស់អត់លោកឪពុកបានទេកូនមិនអាចរស់អត់អូវបានទេដល់ទៅតុកន្លែងបូជានោះយាយប៉ាពីគេលើកអាចារ្យដេញឲ្យចេញទាញឲ្យចេញក៏មិនព្រមចេញអោបសពលោកឪពុកនឹងញាតិញោមអោបថើបអោបថើបនឹងខ្ញុំមិនអាចរស់នៅអត់អូវបានទេឲ្យគេដឹងថាកូនកាត់តញូនោះណាញោមដល់យំខ្លាំងអវ័យយកខ្ញុំទៅផងយកឲ្យយកខ្ញុំទៅផងអាចារ្យលើកមកពិឈូសពនឹងចេញឲ្យអីហើយអញ្ចឹងអាចារ្យក៏ទាញដៃទាញជើងដើម្បីតម្រង់វាឲ្យត្រង់អាលនឹងបូជានឹងដល់តែទាញទៅទៅសៃវាលើកវានេះទាញឲ្យម៉េចញោមអាសពនឹងទាញដៃទៅសៃយ៉ាងញោមទាញទៅសៃគាត់ស្រាប់គាត់ទាញមកវារឹងកញ្ញងអញ្ចឹងមកអោបអានាងនឹងជាប់ដល់អោបជាប់ទៅស្រាប់តែភ័យញោមអាចជួយខ្ញុំផងជួយខ្ញុំផងជួយខ្ញុំមកខ្ញុំអត់តាន់ទៅទេកូនខ្ញុំនៅពីរនាក់បានណាមើលចេះភ័យដែរតាញាតញោមតសៃវាទាញញាតញោមអញ្ចឹងបងប្អូនអ្នកខ្លាចខ្មោចប្រយ័ត្នណាស់តើអោបទាញលាច់ទាញកើតវាតសៃនោះវាអាចរើវាអាចទាញកងេងកងងមកអោបជាប់មកដល់អោបជាប់ទាញអត់រួចរើអត់រួចស្រាប់តែជួយខ្ញុំផងកូនខ្ញុំនៅ3 4នាក់អាណាទៅមើលអវ័យកុំអាលយកខ្ញុំទៅអញ្ចឹងកាលពីអោមិនតាន់តសៃទាញអោបជាប់ស្រែកតែយកខ្ញុំទៅផងហើយដល់ពេលបោជាដុតឆេះភ្លើងកំពុងតែឆេះអីរលូតចូលប៉ាន់លូតណាអាត្មាគ្មានឃើញលូតទៅកន្លែងអត់មនុស្សទេទៅកន្លែងណាមនុស្សច្រើនខ្លាចគេចាប់តាន់ឆេះខ្ទេចវាខូចនោះណាញាតិញោមចឹងគិតកូនចៅថ្ងៃនេះដូចគ្នាដែរអ្វីដែលល្អគឺពេលនេះម៉ោងនេះគណៈនេះវេលានេះឱកាសនេះតទៅមានតែការធ្វើបុណ្យសន្សំកុសលឲ្យទឹះទៅលោកមួយគត់ទើបលោកអាចទទួលផលបានប៉ុន្តែថ្មបច្ចៈខាងដើមថាសែនក៏ឥតផលថាយើងដាក់នៅក្នុងភ្នោគាត់ក៏ឥតផលដាក់នៅក្នុងចុងជើងគាត់ដាក់នៅក្បែរធានគាត់ក៏ឥតផលមិនមែនមានន័យសេចក្តីថាមិនឲ្យឯកឧត្តមលោកជំទាវសែនទេសែនចុះព្រោះនេះជាទំនៀមរបស់យើងពីបុរាណមកគ្រាន់អាត្មាចង់បញ្ជាក់ភាពពិតជាក់ស្ដែងថាវាមិនអាចទទួលផលបានប៉ុន្តែយើងមិនត្រូវផ្ដាច់ការសែននឹងទេយើងត្រូវតែសែនព្រោះវាជាទំនៀមទោះលោកទទួលក៏ដោយមិនទទួលក៏ដោយសែនចុះប៉ុន្តែលក្ខខណ្ឌនៃការសែនអាត្មាបញ្ជាក់កំសែនដុតធូបហៅឲ្យគាត់មកហូបតាន់ទេអាដាមលោកទៀវនេះអាដាមនៅកំមុកណាកំសែនឲ្យដុតធូបហៅឲ្យគាត់មកហូបសែនដុតធូបថាម៉េចអោលោកកពុកអ្នកម្ដាយថ្ងៃនេះកូនចៅប្រុសស្រីទាំងអស់គ្នាបានអញ្ជើញចាស់ទុំនិមន្តប្រសងមកជាអធិបតីខ្ញូនចៅប្រុសស្រីបាននាំបាយទឹកនំចំណីយកទៅប្រគេនប្រសងឲ្យកូនចៅមិនអស់ចិត្តបានដាក់សែនលោកកពុកអ្នកម្ដាយដើម្បីជាការរលឹកគុណគុណតាន់ទេញោមដុតធូបដើម្បីជាការរលឹកគុណនឹកគុណលោកឪពុកអ្នកម្ដាយតែកុំដុតធូបហៅឲ្យគាត់មកហូបអាត្មាឃើញកូនចៅប្រុសស្រីភៀកច្រើនអញ្ចឹងអត់យល់ហេតុតែគ្នាវាមិនយល់ដុតធូបឲ្យប៉ាឲ្យប៉ាពុកឲ្យពុកម៉ែឲ្យម៉ែម៉ាក់ឲ្យម៉ាក់អញ្ជើញមកហូបមាន់ខ្វាយក្បាលជ្រូកនេះមកកូនចៅចំណាយលុយកាក់ប្រាក់កាសទៅទិញក្បាលជ្រូកទាខ្វាយដុតធូបទៅអាទាវានៅតែទាមែនមែនញោមមាន់វានៅតែមាន់គាត់អត់មកហូបទេកុំហៅឲ្យគាត់មកហូបដុតធូបនិយាយថារលឹកគុណលោកនិកគុណលោកបនិកគុណលោករលឹកគុណលោកអានេះបនកុសលវាអាចចម្រើនតែបដុតធូបហៅឲ្យគាត់មកហូបវាមិនត្រូវបើវាមិនត្រូវចឹងស្រាប់ឲ្យតន់ណាហើយមានកូនខ្លះចឹងដែរអាកូនខូចនឹងដល់តែស្លាប់ទៅហើយនៅតែចម្រើនគាត់ឲ្យខូចទៀតយ៉ាងយ៉ាងដល់តែពេលនៅរស់មិនខែគាត់ដល់តែស្លាប់ទៅនៅតែជក់ឈាមគាត់រហូតការដែលនៅរស់អង្គមគាត់ឡរថ្ងៃអានៅចិត្តតែតិចតិចម៉ែចកៃតិចតិចម៉ែអញ្ចេងតិចតិចម៉ែអំបិលម៉ែអត់លុយរាយទេខ្ចី10000មកទិញបាយម្ហូបឲ្យប្តីសិនប្តីមកទៅធ្វើការវិញហត់អត់មានលុយរាយហើយកូនយើងណាញោមចំណាំចប់បើខ្ចីឲ្យគ្នាមិនដែលចេះទុំទេញោមញោមខ្ចីឲ្យអត់ដែលទុំទេខ្ចីរហូតយាយចៃរហូតថ្ងៃហ្នឹងខ្ចីថ្ងៃក្រោយចៃទៀតអត់ដែលទុំទេតែម្ដាយឪពុកក៏មិនម៉ាត់មិនថាអីដែរដើម្បីកូនក៏ដើម្បីកូនញជក់គាត់បើកគាត់តាំងពីនៅរស់ដល់តែស្លាប់ហើយនៅតែប្រើគាត់ទៀតឲ្យមើលកូនមើលចៅការគាត់នៅរស់អាត្មាឃើញម្ដាយឪពុកខ្លះវេទនាដូចខ្ញុំកាចះគេចឹងយ៉ាងញោមមួយថ្ងៃមួយថ្ងៃមើលកូនគេមើលគេតាំងពីក្រហមលញរហូតដល់ធំកំមកំឡោះរៀបចំឲ្យមានកូនចៅស្វាភរិយាស្វាមីហើយដល់តែគេមានកូនឲ្យគេឲ្យគាត់គុកអាចគុកនោមកូនគេនឹងទៅទៀតមើលតែវេទនារាល់ទៅវត្តគេក៏មិនកើតទៅសំសិលគេក៏មកកើតអញ្ចឹងយាយតាគិតណាយើងលះបង់ពេលវេលាខ្លះសម្រាប់ធ្វើបុណ្យសំកុសលក៏លះបង់ធ្វើបុណ្យសំកុសលកូនចៅប្រុសស្រីក៏ដូចគ្នាអាណិតអ្នកម្ដាយអាណិតលោកឪពុកកូនចៅប្រុសស្រីថ្ងៃនេះហួសពេលហើយតែញាតិញោមខ្លះដែលមិនទាន់ហួសពេលស្ដាប់នៅផ្ទះដៃគិតគិតថាម៉ែយើងគាត់លំបាកលំមហើយលោកឪពុកយើងគាត់លំបាកលំមហើយចិញ្ចឹមយើងគ្រប់គ្នា6 7នាក់តាំងពីបាត់យើងក្រហមលញយរហូតទល់លោកញ្ញាស់ច្នាស់នេះអស់ទៅហើយតើយើងត្រូវប្រើលោកឲ្យមើលកូនយើងទៀតប្រើលោកឲ្យមើលចៅគាត់ទៀតឬក៏យ៉ាងម៉េច
ទុកឲ្យគាត់នៅទំនេរម្ដងទុកឲ្យគាត់នៅមានសេចក្តីសុខនៃជីវិតចុងក្រោយរបស់គាត់ម្ដងឲ្យគាត់រស់សិលឲ្យគាត់រស់ទៀនម្ដងពេលនេះវេលានេះឱកាសនេះជាជីវិតចុងក្រោយរបស់គាត់ឲ្យគាត់រស់នៅបានសុខម្ដងប៉ិនមិនអញ្ចឹងទេប្រើគាត់តាំងពីនៅរស់រហូតដល់ស្លាប់ហើយនៅប្រើទៀតអាម៉េចបានអាត្មាថាអញ្ចឹងមានអ្នកខ្លះអោស្លាប់ម៉ែស្លាប់ហើយនឹងបាន7 8ថ្ងៃតដុតធូបនៅមុខធាតគាត់ដុតភុកនៅមុខរូបថតគាត់ម៉ែអើយម៉ែកូនជិះពាក់លុយធនាគារគេច្រើនណាស់ម៉ែអើយជួយកូនពៅផងសុំម្លេចមកល្ងាចហ្នឹងដាក់ជែកមួយស្និតបើល្ងាចហ្នឹងម៉ែឲ្យម្លេចបានមកស្អែកដាក់មន់ហ្មងតែអញ្ចឹងហីសិតដាក់លក្ខខណ្ឌជាមួយគាត់ទៀតណាញោមអាងាចហ្នឹងជែកមួយស្និតបើបានម្លេចស្អែកមន់ហ្មងអាដាមដល់ទៅពេលហើយញោមរឿងកតិលោកទេគេលើកម៉ែរឿងប៉ិតទេរឿងកតិលោកគេលើកឲ្យយើងគិតដល់ទៅពេលគាត់បានជែកមួយស្និតហ្នឹងមកនិយាយពីម៉ែនោះដែលស្លាប់ទៅខំប្រឹងហូបអាជែកហ្នឹងហើយទៅទុកអាធុងឆ្នោតគេនោះណាញោមទុកពីវិលមកដូចថាកូនចាក់លេខប្រមាណទៅទុកអាធំលេខហ្នឹងអាយ៉ាស់ដែរយ៉ាស់ជើងអស់ហើយញោមដល់តាហើយកូនគេត្រូវបានម្លេះចឹងមែនសែកឡើងដាក់មន់សុំម្ដងទៀតម៉ែថាអញលែងឲ្យហើយយកធូងតាន់បាត់ជាបើឯងទៅសុំទៀតចូលចឹងបានមានកូនខ្លះសុំខ្លះកូនខ្លះសុំបានកូនខ្លះសុំបានវាមិនតាន់ជាចាំថ្ងៃក្រោយយូរបន្តិចចាំទៅសុំទៀតប៉ិនអានេះរឿងកតិលោកទេមែនរឿងប៉ិតទេគេនិយាយឲ្យយើងគិតគិតថាប្រើគាត់តាំងពីរស់រហូតដល់ស្លាប់ហើយនៅតែប្រើគាត់ទៀតគេស្រឡាញ់យើងអត់ស្មោះទេដូច្នេះយាយតាទាំងអស់គាត់បីគិតគិតថាជីវិតយើងនៅមានຕົកពេលវេលាខ្លះនៃក្រសែជីវិតចុងក្រោយរបស់យើងត្រូវធ្វើអ្វីដើម្បីឲ្យមានសារៈប្រយោជន៍ដល់ជីវិតយើងហត់ល្មមហើយយើងលំបាកល្មមហើយពេលនេះឱកាសនេះគណៈនេះយើងស្ថិតក្នុងជារាវ័យឬបច្ឆឹមអ្វីវ័យចុងក្រោយភ្នែកក៏ស្វាងកម្លាំងក៏ចុះខ្សោយទៅណាក៏ភ្នែក4ទៅណាក៏ជើង3ជារាត្រុតត្រោមពេលនេះយើងត្រូវស្វែងរកទីពឹងដ៏ប្រសើរសម្រាប់ជីវិតរបស់យើងគឺបនកុសលនេះហើយជាទីពឹងសម្រាប់ជីវិតរបស់យើងអត់អាចទីពឹងអ្វីបានទៀតទេញាតិញោមមានតែបនកុសលមានតែសិលទានភាវនានេះហើយជាទីពឹងរបស់យើងខំប្រឹងរក្សាសិលធ្វើខ្លួនឲ្យបានល្អប្រកាន់ខ្លួនឲ្យបានល្អខំប្រឹងសន្សំគុណធម៌គ្រប់គ្នាប្រយ័ត្នមិនទាន់បានធ្វើអ្វីល្អផង20ឆ្នាំកន្លងផុតស្រឡះវ័យក្មេងអស់ទៅយ៉ាងរហ័សសល់តែថ្ងៃចាស់ថ្ងៃជរាបណ្ដាថ្ងៃចាស់ជរាខ្លួនថ្ងៃមួយចំនួនមានរោគានិងមានថ្ងៃមួយគ្រប់គ្នាក៏ពេលវេលាត្រូវមរណាឯមួយយ៉ាងដែលគួរឲ្យស្លុតណាស់គឺស្លាប់មុនចាស់មុនយាយតាដូច្នេះគួរតែខំសិក្សាអប់រំចិន្តាផ្លូវធម៌ផងខំប្រឹងធ្វើខ្លួនឲ្យបានល្អតាន់យើងនៅមានជីវិតបងប្អូនក៏ដូចគ្នាម្ដាយឪពុកគ្រប់រូបក៏បីទូមានហាត់ពុតលត់ដំកូនញាតិញោមអាត្មាអាសាដាស់តឿនណាស់ញាតិញោមអាត្មាអាសាដាស់តឿនកូនយើងណាស់ញាតិញោមគាត់បីណាស់នៅក្មេងៗអញ្ចឹងអាត្មាសប្បាយចិត្តជាងទេឲ្យចាស់ស្ដាប់មិនបានថាទេឲ្យក្មេងស្ដាប់សប្បាយចិត្តជាងទេឲ្យមនុស្សចាស់ស្ដាប់មិនថាលោកនឹងចូលចិត្តតែក្មេងមែនទេគោលដៅដែលអាត្មាអប់រំក្មេងសប្ដថ្ងៃចង់អប់រំក្មេងតាមសាលាច្រើនជាងអប់រំមនុស្សចាស់ហេតុអីមកពីមនុស្សចាស់ក៏ស្ដាប់ហើយបានប្រមាណឆ្នាំក៏ស្លាប់បាត់តែក្មេងក្រោយនេះញាតិញោមបើគ្នាស្ដាប់ចាំគ្នាអាចរស់បាន60 70ឆ្នាំទៀតសួរថារយៈកាល70ឬ70ឆ្នាំឬ60ឆ្នាំហ្នឹងតើគាត់យកចំណេះវិជ្ជាហ្នឹងទៅណាបន្តប្រាប់កូនប្រាប់ចៅប្រាប់ក្មួយប្រាប់អ្នកនៅក្រោមកបាតរបស់គាត់តទៅទៀតឯយាយតាមិនសូវចឹងទេជួនកាលគាត់ស្ដាប់ខ្លួនគាត់ចេះតែខ្លួនគាត់កូនចៅមកដល់ព្រះមិនខ្ចីប្រាប់ទេបើប្រាប់ណាកូនពីខ្ញុំបាញ់ចូលឆ្នាំម្ដងអាត្មាធ្លាប់ឃើញយាយតាប្រាប់មិនមែនអប់រំកូនឲ្យទៅវត្តមិនមែនអប់រំកូនឲ្យធ្វើល្អមិនមែនអប់រំកូនឲ្យទៅស្ដាប់ធម៌ទៅសំសិលឯងបើកូនមកពីធ្វើការតាមក្រសួងអង្គការស្ថាប័នរដ្ឋឯកជនពីក្រុងមកធ្វើការរោងចក្រចោះឧទាហរណ៍ជាកម្មការនីចោះជាកម្មករកម្មការនីចោះពេលកូនមកពីធ្វើការវិញខែមន់សន្តរដូវចូលឆ្នាំជុំបាន3ខែបានគេមកម្ដងដល់តែមកដល់ផ្ទះញាតិញោមផ្ដាំណាស់ណែម្អូនណាបើអាកូនឯងនៅផ្ទះសិនទៅណាកូនតែមកពីហត់ងូតទឹកឲ្យស្អាតស្លៀកពាក់ឲ្យស្អាតញ៉ាំបាយឲ្យហើយប៉ាឲ្យនឹងពុកម៉ែឲ្យនឹងឪធាក់កង់ទៅស្ដាប់លោកទេនៅឯវត្តសិនចាំឪម៉ែទៅស្ដាប់លោកទេចប់ឪម៉ែមកដល់ផ្ទះចាំកូនឯងនាំគ្នាទៅរំបាស់ឯវត្តចុះមែនមែនញោមមិនប្រាប់ចឹងមែនមែនចឹងណាស់គ្រប់គ្នាចឹងណាស់ភាកច្រើនណាស់ញាតិញោមចាំឪម៉ែមកដល់ផ្ទះចាំកូនឯងធាក់កង់ជិះម៉ូតូទៅរំបាស់នៅឯវត្តចុះបើប្រាប់កូនប្រាប់អញ្ចឹងអប់រំគ្នាអញ្ចឹងដល់អញ្ចឹងក្មេងវាដឹងតែវត្តដូចកន្លែងអកកដងអញ្ចឹង
ដូចកន្លែងសប្បាយអញ្ចឹងអញ្ចឹងហើយបានជាទីវត្តអារាមសម័យនេះពេលដែលបន់ហើយម្ដងមិនថាជុំបានកឋិនទានមានសម្រាមពេញវត្តអត់ដូចសម័យពីមុនទេពីដើមទេអាត្មាកើតមិនទាន់បានពុកអាត្មាក៏ប្រាប់ថាអញ្ចឹងគ្មានសម្រាមមួយទេមកពេលមនុស្សវាកោតវាខ្លាចវាគោរពម្ដាយឪពុកទូមានព្រៀនប្រដៅហាត់ពុតលុតដំប្រាប់ប្រងតម្រង់កូននឹងឲ្យចេះគោរពឲ្យចេះខ្លាចទីវត្តអារាមជាកន្លែងគោរពសក្ការៈបូជាប៉ិនឥឡូវញោមចាំចូលចោះពេលបន់ហើយតាមវត្តនានាសម្រាមពេញវត្តមែនមែនយោញោមមិនមិនព្រមឆ្លើយអ្នកខាងក្រោយមែនមែនញោមវាចឹងណាញោមមិនត្រឹមតែមានសម្រាមទេអ្នកជួនកាលតាមចែកដីមានរហូតដល់លិមួកទៀតនោះមែនញោមមានរហូតដល់អាចទៀតវត្តនៅក្នុងពេញអាចដាក់ចែកដីទៀតហេតុអីមកពីមិនមានសេចក្តីគោរពម្ដាយឪពុកមិនប្រាប់កូនមិនទូមានព្រៀនប្រដៅកូនឥឡូវប្រាប់កូនពេលមានបនកូនមកពីធ្វើការវិញប្រាប់តណែបើថាកូនឯងស្លៀកពាក់ឲ្យស្អាតងូតទឹកឲ្យស្អាតមួយឆ្នាំកូនឯងមកម្ដងណាកូនទៅជាមួយម៉ែទៅស្ដាប់ធម៌ទៅសំសិលដើម្បីចម្រើនមេត្តាដល់គ្នានឹងគ្នាឲ្យបានយល់ខ្លះបើកូនឯងស្ដាប់មិនយល់ទាំងអស់ក៏បានមួយម៉ាត់ពីរម៉ាត់ដែរណាកូនចាំពេលលោកទេចប់កូនឯងស្ដាប់ធម៌លោកទេចប់ម៉ែមកផ្ទះមុនកូនឯងនៅសុបាយក្នុងវត្តយ៉ាងម៉េចក៏សុបាយចុះប៉ុន្តែកូនឯងត្រូវទៅស្ដាប់ធម៌ជាមួយម៉ែថ្ងៃនឹងស្ដាប់បានមួយម៉ាត់ស្អែកថ្ងៃក្រោយស្ដាប់បាន2ម៉ាត់ថ្ងៃក្រោយទៀតស្ដាប់បាន3ម៉ាត់4ម៉ាត់5ម៉ាត់តរហូតតែបើយើងមិនបានឲ្យកូនទៅស្ដាប់ធម៌មិនបានទូមានព្រៀនប្រដៅកូនកូននឹងដល់ទៅពេលយើងស្លាប់ទៅអត់ចេះធ្វើបន់ដូចអាដាមលោកជំទាវថ្ងៃនេះចេះធ្វើបន់តែបើសិនជាយើងមិនបានប្រាប់កូនគាត់ចៅគាត់តទៅទៀតអស់ពីពេលនេះអស់ពីយើងទៅតើសង្ឃឹមថាណាធ្វើបន់ឲ្យយើងប្រយ័ត្នណាញាតិញោមប្រយ័ត្នអត់មានអ្នកធ្វើបន់ឲ្យពេលយើងស្លាប់ទៅអត់មានអ្នកធ្វើបន់ឲ្យបើអត់បានប្រាប់កូនទូមានកូនអត់បានឲ្យកូនមកស្ដាប់ផងម៉េចបាទអាត្មាហ៊ានថាអញ្ចឹងកុំថាឡើយសម័យញាតិញោមឥឡូវនេះប្រមាណឆ្នាំមុនប្រហែលជា8 9ឆ្នាំមុនអាត្មាទៅបាំងស្កូលមកកន្លែងពេលទៅដល់ចែកដីឪពុកឃើញលោកនិមន្តទៅដល់អញ្ចឹងសវ៉ាប្រាប់កូនចៅដែលកំពុងតែផឹកជុំគ្នានៅមកខែនោះខែចូលឆ្នាំតែប្រាប់ណែកូនអើយឥឡូវលោកនិមន្តមកហើយនាំគ្នាមកបាំងស្រូលតិចសិនណាអពៅណាចាំលោកបាំងស្រូលចប់កូនឯងនាំគ្នាបន្តទៀតចុះអេអោអោឯងបាំងស្រូលឲ្យចាស់ចាស់គ្នាឯងទៅចាំបិះហៅខ្ញុំទៅអីនេះស្អីចឹងឲ្យខ្ញុំហ៎ហើយមានអខោខ្លៃអោឯងបាំងស្រូលឲ្យគ្នាឯងទៅចាំបិះហៅខ្ញុំទៅអាថ្ងៃហ្នឹងគេនិយាយចឹងចោះដល់ទៅពេលអស់ពីអោនឹងទៅអាណាគេធ្វើបន់ឲ្យអោនឹងទៀតខ្ញុំគិតណាចឹងតលឲ្យយើងទូមានព្រៀនប្រដៅទុកឲ្យហើយប្រាប់គ្នាទុកឲ្យហើយអស់ពីយើងទៅមានកូនយើងនឹងជាតំពាំងស្នងរិស្សីបើជាតំពាំងស្នងរិស្សីអាត្មាធ្លាប់ទេលើលើចឹងហើយអាដាំលោកទៀងភ័យអាត្មាទៅដឹងញោមញោមភ័យអាត្មាអីហ៎ទំលាប់វាតែចឹងញោមមកញោមវាកែវាបង្កើតំលាប់សម្លេងវាលើចឹងហើយអត់មេគ្រូក៏លើដែរឥឡូវបញ្ជាក់ចូលធោះយកនេះវិញត្រូវតែហៅកូនមកស្ដាប់មកសុំសិលទាំងអស់គ្នាដូចជាញាតិញោមថ្ងៃនេះចឹងអាដាមលោកជំទាវញាតិញោមពុទ្ធបរិស័ទកូនចៅប្រុសស្រីរបស់លោកតាឯកភោគលោកឪពុកឯកភោគថ្ងៃនេះចឹងពេលនេះយើងត្រូវតែមកសុំសិលមកថ្វាយអង្គមព្រះមកស្ដាប់ប្រសងមកធ្វើបុណ្យថ្ងៃនេះដើម្បីផ្សាយមេត្តាដល់លោកឪពុករបស់យើងផ្សាយមេត្តាចិត្តដល់ចិត្តារបស់យើងនិកជូនបុណ្យជូនកុសលដល់លោកឪពុករបស់យើងដល់ចិត្តារបស់យើងចឹងត្រូវតែមករក្សាសិលញាតិញោមពុទ្ធបរិស័ទដែលត្រូវជាញាតិមិត្តចិត្តខាងក៏ដូចគ្នាញោមត្រូវគិតថាឥឡូវយើងវិគិឲ្យចិត្តដូចជាលោកតាឯកភោគហ៎ចិត្តដូចជាលោកឪពុកឯងភោកហ៎អញ្ចឹងសួរតទីពឹងយើងទីពឹងអីមិនមែនពឹងកូនមិនមែនពឹងចៅមិនមែនពឹងទ្រព្យសម្បត្តិទេគឺពឹងបុណ្យកុសលអញ្ចឹងមកសុំសិលមករសាសិលហើយអ្នករសាសិលមានអានិសង្សច្រើនណាស់ណាញាតិញោមអានិសង្សសិល5មានអានិសង្សច្រើនយ៉ាងម៉េចអ្នករសាសិល5ទី1ញាតិញោមចាំស្ដាប់អានិសង្សញាតិញោមទៅត្រុកត្រុកទៅវត្តរាល់ថ្ងៃតើយើងសុំសិលបានផលមកវិញយ៉ាងម៉េចអ្នករសាសិល5ណាញាតិញោមទី1អ្នករសាសិល5មានភោគសម្បត្តិមានទ្រព្យធនច្រើនអ្នករសាសិលមានទ្រព្យច្រើនហើយចាំលោកអធិប្បាយឲ្យស្ដាប់មិនគ្រាន់តែទៅសុំសិលមានទ្រព្យដូចគុណអដល់ទី2អ្នកទៅសុំសិលមានគេឈ្មោះកតញ្ញូទី3អ្នកទៅសុំសិលគឺនៅក្នុងចំណោមមនុស្សមិនដាក់មុខសំយងចុះគឺមានមុខជានិច្ចដល់ពេលអ្នកទៅសុំសិលទី4អ្នករសាសិល5ទី4អ្នករសាសិល5ទី4គឺទី1មានទ្រព្យទី2មានកិត្តិស័ព្ទកិត្តិយសគេឈ្មោះទី3មិនដាក់មុខសំយងចោះទី4ពេលរៀបនឹងស្លាប់អត់វង្វេងទេញាតិញោមអ្នកមានសិលណារៀបនឹងស្លាប់អត់វង្វេងទេទី5
អ្នកដែលរក្សាសិលពេលដែលស្លាប់ទៅអត់ទៅកើតក្នុងតកូលថោកទាបឯចតតិបរិសន្ធិគឺកើតក្នុងតកូលពងពោះអដងអដំប្រសើរអ្នកចូលដល់ញោមម្ចាស់ថាពីណាអ្នកសួរថ្ងៃមិញសួរពីរឿងសម្បត្តិមនុស្សមានប្រមាណសម្បត្តិទេវតាមានប្រមាណសម្បត្តិព្រះនិព្វានមានប្រមាណគាត់វាមិនដឹងសួរអាត្មាឲ្យបកស្រាយឥឡូវចង់រមើលមុខម្ចាស់សំណួរតិចនៅចិត្តនេះទេអញ្ចឹងទៅបាត់ហើយណាគាត់សួរថាសម្បត្តិមនុស្សមានប្រមាណសម្បត្តិទេវតាមានប្រមាណមែនសម្បត្តិមនុស្សមានស្រាមានស្រីសម្បត្តិទេវតាមានភូមិមានទានសម្បត្តិមានព្រះនិព្វានមានផ្ទាល់មានកោដដោយព្រមម៉ាញគេថាមែនទេដល់ទៅសម្បត្តិមនុស្សអញ្ចេះញោមអើសម្បត្តិមនុស្សមានស្រីមានស្រាវាមែនហើយយើងរាល់ថ្ងៃវារស់នៅតែអញ្ចឹងយើងពិចារណាចោះញាតញោមហើយព្រមម៉ាញណាញាតញោមអ្នកប្រាជ្ញខ្មែរញាតញោមអ្នកចេះដឹងអប់រំគេស្រាប់តែតកាន់ដបស្រាផ្សាយព័ត៌អត់ផ្សាយស្អីគេហៅស្អីបណិជ្ជកម្មឲ្យគេទៅកាន់ដបស្រាអាត្មាថាបើអ្នកចម្រៀងចោះវាគ្មានចំណេះចេះដឹងប៉ិនព្រំម៉ាញអ្នកចេះដឹងអ្នកមានចំណេះអ្នកមានសីលធម៌អប់រំមនុស្សឲ្យល្អមួយស្រាប់តែទៅកាន់ដបស្រានេះបេះដូងខ្ញុំនេះបេះដូងខ្ញុំអាត្មាឃើញឲ្យធម៌ញាតញោមមិនដឹងគេឲ្យគាត់ប្រមាណលានដុល្លារបានខំអត់គិតពិចារណាគាត់ជាអ្នកចេះដឹងញាតញោមបើមនុស្សល្ងងដូចអ្នកចម្រៀងដូចពិធីក៏អត់ដូចអ្នកចម្រៀងដូចពួកលបាំអាត្មាមិនថាទេព្រោះគ្នាវាមិនយល់គ្នាវាសប្បាយតែអាហ្នឹងប៉ិនគាត់អ្នកចេះដឹងណាញាតញោមអ្នកចេះដឹងមួយអប់រំគេញាតញោមធ្លាប់ស្ដាប់កសែតគាត់តាំងពីយើងនៅក្មេងៗមែនមែនបងធ្លាប់ស្ដាប់កសែតគាត់គាត់អប់រំគេមនុស្សគ្រប់ស្រទាប់វណ្ណៈស្ដាប់គាត់ស្ដាប់ដំបូងមានគាត់ស្ដាប់ទៅកាន់ដបស្រាអាឈុតមួយនោះបេះដូងខ្ញុំបេះដូងខ្ញុំហើយវាបេះដូងខ្មែរមែនញោមអើយអាខ្មែរហ្នឹងផឹកហើយវាចាក់គ្នាធ្លាយបេះដូងមែនហ្នឹងណាញោមគិតផងពិចារណាផងញាតញោមកំពៅពេកវាអត់មានផលប្រយោជន៍អីទេវាមានតែជាតិអកលញាតញោមផ្ដាំជាពិសេសបងបងមិនសូវមីងមីងទេផ្ដាំឲ្យតែកំពៅពេកវាពៅរហូតដល់ថ្នាក់ហ្នឹងញាតញោមមួយកែវអភិប្រាយ2កែវស្រាយអញ្ចឹង3កែវសម្បោរយៈ4កែវអរិយធំសងំចិត្តអាណិតខ្លួនស្ងួនចំណៃសម្ដីខ្មោចអសោចគេចង្អេរបបតក់ទឹកអលឹកម៉ែឆ្កែលិតមាត់13កែវឆ្កែលិតមាត់ឲ្យញាតញោមគិតអត់មានប្រយោជន៍អត់មានផលអីទេគេឈ្មោះកតយុសក៏អសោចអសាបងចង់មានគេឈ្មោះចង់មានកតយុសចង់មានទ្រព្យសម្បត្តិចង់មានបញ្ញាមិនវង្វេងញោមស្រាប់ធរហើយញោមទៅសំសិលដូចអាត្មាបច្ចៈខាងដើមម៉ែម៉ែចង់យើងពេលដែលយើងចាស់ទៅអត់វង្វេងទេយាយអើយាយចង់ចាស់ទៅអត់វង្វេងទេញោមចង់ណាចង់សំសិលញាតញោមសំសិលទី1រក្សាសិលអាត្មាថាអានិសង្សិលទី1ញោមរក្សាសិលបានជាប់ជួមមានទ្រព្យច្រើនមិនបានក្រើនតែទៅសុំសិលចោះមានទ្រព្យដេចគុណក្មេងខ្លះគ្នាស្ដាប់ប៉ុណ្ណឹងមិនទាន់យល់ទេកណាមិនជឿទេដេចគុណម៉ែកណាទូស្រាក់យោបាយទៅមកស្រាក់មកវិញស្រាក់ទៅទេមិនអញ្ចឹងឯអាដាមបើថាចូលលុយលោក5000អស់5000គ្មានបានអីមកវិញសោះមិនបានដេចគុណថាក្រើនតែសុំសិលចោះបានទ្រព្យមកវិញបើសិនណាយកលុយ5000ទៅចូលអស់ហលីងយកបាយទៅមកស្រាក់មកវិញស្រាក់ទៅទេគ្មានឃើញបានអីមិនបានដេចគុណថាទៅសុំសិលទៅធ្វើបន់បានទ្រព្យមកវិញបានទ្រព្យត្រង់ចំណុចនេះប្រសិនបើបុគ្គលណាមានសិលនៅក្នុងខ្លួនមនុស្សដែលមានគុណធម៌នៅក្នុងខ្លួនមនុស្សដែលមានសជីវធម៌សីលធម៌ជាមនុស្សនៅក្នុងខ្លួនមានចរិយាធម៌ជាមនុស្សនៅក្នុងខ្លួនប្រសិនបើមានចរិយាសម្បត្តិមានសីលសម្បត្តិមានគុណសម្បត្តិប្រសិនបើមនុស្សមានធម៌នៅក្នុងខ្លួនមានសិលនៅក្នុងខ្លួនធ្វើឲ្យចិត្តរបស់បុគ្គលនោះត្រជាក់ណាស់អត់ចេះខឹងក្រោធផ្ដាស់ទេហើយកាយរបស់បកគលនោះកាលបើចិត្តអត់ខឹងក្រោតហើយកាយនោះក៏មិនដែលយកទៅវាយទៅដំទៅតត់ទៅធាក់ទៅជេរទៅបចោទៅដៀលទៅថ្វេះអ្នកដតីដែរមែនមែនយ៉ងអ្នកមានសិលអាត្មាមិនដែលឃើញវាយប្រពន្ធវាយកូនវាយចៅតក់ចានតត់ឆ្នាំងវាយទូរទស្សន៍វាយចានវាយសភាចោលខ្ទេចខ្ទីអត់ប្រយោជន៍ទេអ្នកមានសិលញាតញោមមែនមែនយាយអ្នកគាត់ទៅសុំសិលត្រកត្រកមិនដែលឃើញយកកាយរបស់គាត់យកទៅប្រព្រឹត្តអំពើអបាយមុខទេត្រង់ហ្នឹងហើយដែលនាំឲ្យកើតទ្រព្យបើយើងអត់មានសិលអត់កើតទ្រព្យត្រង់ថាអ្នកអត់សិលអ្នកមិនមានសិលផឹកស៊ីស្រីញីអូនបងធ្វើឲ្យទ្រព្យរបស់គាត់វានាហើយយាយតាទៅសុំសិល8សិល10យាយអាយុ70 80មានដៃយាយតាណាធាក់កង់ធាក់ម៉ូតូជិះឡានទៅចូលក្លឹបមានអីយាយវាអត់ហើយក៏មិនដែលឃើញយាយតាណាទៅសុំសិលផឹកស៊ីស្រីញីអូនបងឆ្លោះតោះតែងខ្វែងកំណត់កាប់ចាក់គ្នាឲ្យស្លាប់ក៏មិនដែលមានមែនមែនយាយហើយក៏មិនដែលឃើញយាយតាណាសុំសិល8សុំសិល10ហើយបើកម៉ូតូបុកគល់ឈើឲ្យស្លាប់ក៏វាមិនដែលមានមែនមែនយ៉ងមែនមែនយ៉ងព្រមមែនណាមែនហើយនោះណាវាមិនដែលមានញាតញោមវាមានតែអ្នកដែលមិនមានសិលញាតញោមមើលអញ្ចឹងបើយើងមានសិលកើនទ្រព្យតាមរយៈអញ្ចឹងកើនទ្រព្យត្រង់ថាយើងមានសិលយើងល្អ
ចេះអប់រំខ្លួនយើងបានល្អមានសេចក្តីសុខមានសុភមង្គលក្នុងសង្គមក្រុមគ្រួសារកូនចៅប្រុសស្រីរស់ក្រោមអាវាតមានសេចក្តីសុខសុភមង្គលមានទំលាប់ល្អសុខរហូតដល់អ្នកចិត្តខាងសុខរហូតដល់សត្វធាតនៅក្នុងផ្ទះនឹងទៀតមិនបាទអាត្មាតែសុខរហូតដល់សត្វធាតនៅក្នុងផ្ទះនឹងទៀតបើអ្នកមានសិលវាមិនសូវផឹកស្រាប់សូវផឹកអីកាន់សិលណាញោមសត្វធាតសល់ល្មមញោមសល់ល្មមឲ្យបើអ្នកអត់សឹងញោមអើយតែឆ្កែតមន់កើតមិនទាន់ស៊ីខ្ទេចទីអើយវាកូនដល់សត្វទៅធាងទៀតអើចឹងបានជាពាក្យខ្វែគេថាខែមន់ខែមន់សនរដូវចឹងហ៎ខែមន់សនរដូវអាត្មាត្រឡប់ពាក្យមកវិញមិនមែនខែមន់សនរដូវទេខែរដូវអសនមន់ខែរដូវអសនមន់មិនមែនខែមន់សនរដូវទេខែរដូវរសអសនមន់មែនមែនយីឲ្យតែមានខែរដូវម្ដងម្ដងយកចាំចំណាំចុះកូនគេមកពីម្ពិញមុនគេមកគេផ្ដាំទុកមួយខែមុនណែម៉ែអាថ្ងៃចូលឆ្នាំណាខ្ញុំនាំមិត្តភក្តិខ្ញុំអាកំពង់ចាមទៅម្នាក់ហើយអាកំពង់ស្ពឺវាមកម្នាក់ដែរហើយសង្សារខ្ញុំម្នាក់ទៀតចឹងវា4នាក់មកឯងត្រៀមមេមន់ទុក2 3ផងគេប្រាប់មួយខែមុនទៀតមកណាយាយយោចឹងមិនមែនខែមន់សិនដល់ទេខែរដូវអាសន្នមន់ឥឡូវចូលរឿងយើងណែវិញណាអ្នកសំសិលគឺសបោទ្របសបោទ្របណាមានទ្របរក្សាទ្របគង់វងបានពីព្រោះយើងមានសិលមានសិលយើងមានទម្លាប់ល្អរស់នៅល្អមានកាយល្អមានវិច័យល្អមានចិត្តល្អគឺមានទ្របហ៎ក៏មានទ្របហ៎អដល់តែមានទ្របយ៉ាងម៉េចទៀតអ្នកមានសិលមិនក្បត់ចិត្តប្រពន្ធកូនទេញាតិញោមស្រឡាញ់ប្រពន្ធស្រឡាញ់កូនស្មោះល្អណាស់មានចិត្តត្រង់ណាស់អ្នកមានសិលអត់ក្បត់ប្រពន្ធអត់ក្បត់កូនទេហើយក្នុងបរាពវៈសោតព្រះអង្គសម្ដែងហើយលបែងស្រីលបែងស្រាលបែងពាលាលបែងភ្នាល់សត្វតែជាគ្រឿងវិនិច្ឆ័យវិនិច្ឆ័យទ្របវិនិច្ឆ័យអាយុជីវិតវិនិច្ឆ័យកេរ្តិ៍ឈ្មោះវិនិច្ឆ័យកិត្តិយសចឹងបើយើងមានសិលអត់លេងស្រីអត់មានលេងអត់លេងស្រីអត់ភ្នាល់លបែងអត់ផឹកស្រារឿងអីទ្របរបស់យើងត្រូវវិនិច្ឆ័យមែនមែនញោមមែនមែនអាដាមទ្របរបស់យើងអត់វិនិច្ឆ័យទេញាតញោមត្រូវតែចម្រើនក៏ត្រូវតែចម្រើនត្រូវតែចម្រើនចឹងបញ្ជាក់ញាតញោមពុទ្ធបរិស័ទចឹងណាថាបើយើងមានសិលទ្របរបស់យើងកើនចម្រើនកើនឡើងទ្វេអត់វិនិច្ឆ័យសាបសូន្យទេអោដល់ពេលទី2មិនមែនតសំសិលឲ្យបានលុយមកវិញទេគឺលុយវាកើនត្រង់ចំណុចថាអ្នកមានសិលគឺល្អបើល្អបើល្អដល់ពេលទី2អ្នកមានសិលរមៀងកែមានកែឈ្មោះកត្តយុញោមចំណាំចោះយាយណាតាណាដែលកាន់សិលជាប់ជួនបានល្អយាយថាពីល្អអូយល្អទីហោតដូចជាលោកឪពុកឯងភោគចោះឬក៏យាយតាមកស្ដាប់ធោះចោះលោកឪពុកឯងភោគក្ដីគាត់ស្លាប់បាត់បង់ជីវិតមែនបូជារូបរាងកាយរបស់លោកបាត់មែនប៉ុន្តែអ្វីដែលនៅអ្វីនៅឈ្មោះរបស់គាត់ហ្នឹងហើយគឺនៅឈ្មោះរបស់គាត់រូបរបស់គាត់បូជាកពិតមែនឆ្អឹងរបស់គាត់ឆេះអស់កពិតមែនប៉ុន្តែអ្វីដែលនៅគឺឈ្មោះរបស់គាត់នៅដក់ជាប់កៅចិត្តរបស់កូនចៅប្រុសស្រីនៅដក់ជាប់កៅចិត្តរបស់ញាតិមិត្តជិតខាងអញ្ចឹងពេលដែលកូនចៅប្រុសស្រីវ័យសបត់បន7ថ្ងៃក្តី100ថ្ងៃក្តីពេលក្រោយគ្រាន់តែឃើញសបត់បន់នឹងភ្លាមណាស់កូនចៅប្រុសស្រីយកទៅដល់ផ្ទះភ្លាមណាស់គេគ្រាន់តែអានឃើញឈ្មោះអូសពលោកតាឯងភោគបន់100ថ្ងៃគាត់ណែកូនបើម៉ែអើកូនបើថ្ងៃហ្នឹងម៉ែភ្លេចកូនឯង5ម៉ែផងណាកូនណាកំភ្លេចគាត់តានឹងនិយាយថាពីល្អអើយល្អណាកូនតានឹងនិយាយថាពីល្អអើយល្អណាចៅកាលតែគាត់នៅរស់យាយនឹងតានឹងដើរទៅធ្វើបន់សំកសលម្ដាយឆ្លោះទាស់តែងខ្វែងកំណត់ញាតិមិត្តចិត្តខាងទេហើយបើញាតិមិត្តចិត្តខាងណាគេមានទុកមានតរៈមានទុកតូចទុកធំយកប្រឡប់ពីពើមភ្លៀងអលឹមសេះសាក់មិនក៏គាត់ខំប្រឹងធាក់កង់ទៅជួយញាតិមិត្តចិត្តខាងដែរអញ្ចឹងដល់ថ្ងៃហ្នឹងកូនឯងកំភ្លេចដាស់ទឿនម៉ែផងដាស់ទឿនឪផងដាស់ទឿនបងផងដាស់ទឿនមីងផងឲ្យមីងបានទៅបនគាត់ផងឲ្យបងបានទៅបនគាត់ផងឲ្យម៉ែបានទៅបនគាត់ផងឲ្យឪបានទៅបនគាត់ផងទៅជួយគាត់វិញព្រោះតាហ្នឹងគាត់ល្អណាស់យាយហ្នឹងគាត់ល្អណាស់អាក្មេងតាំងតកើតក្មេងនៅក្នុងផ្ទះនេះឪស្លាប់100ឪយើងស្លាប់100ឆ្នាំក៏ដោយ20ឆ្នាំក៏ដោយដល់តែចាស់ចាស់ដែលគាត់កើតតាន់ក៏ដឹងតតាហ្នឹងល្អយាយហ្នឹងល្អប្រាប់កូនប្រាប់ចៅរបស់យើងដែលកើតតាន់គាត់ក៏ពិតមែនប៉ុន្តែកូនចៅនោះក៏ដឹងតអោឈ្មោះលោកតាឯងភោគហ្នឹងគាត់នៅរស់ល្អមែនណោះល្អអញ្ចឹងដឹងជាប់តគ្នារហូតមែនមែនយាយអាហ្នឹងគេឈ្មោះកត្តយុសរបស់យើងវាមានតាំងតែពីរស់នៅរហូតដល់ស្លាប់ហើយអ្នកមានសិលគេស្រឡាញ់ណាស់ញាតិញោមស្រឡាញ់ណាស់ដូចម៉ែម៉ែអញ្ចឹងញាតិញោមមើលនៅភ្នំផ្ទែងផ្ទះអុកញ៉ាផ្ទះឯយាដំគេអញ្ជើញតែចាស់ចាស់អត់សក់ស្លៀកពាក់សមានសិលហ្នឹងហើយចូលទៅក្នុងវិឡារបស់គេចូលទៅក្នុងភូមិមកគ្រឹះរបស់គេគេគោរពគេថ្វាយបង្គំក្នុងឋានៈគេជារដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្នុងក្រសួងអង្គការស្ថាប័នណាមួយជាឧត្តមមន្ត្រីក្តីវរៈមន្ត្រីក្តីអនុមន្ត្រីក្តីគេគោរពថ្វាយបង្គំយើងដល់បាទជើងហេតុអីមកពីមានសិល
បើសិនជាយាយនឹងអាយុ70គ្មានសិលទេស្លៀកខោកបោយចូលគេឲ្យផ្ទះចូលផ្ទះគេទេញោមអត់ទេញាតញោមហើយបើយាយនឹងគាត់អាយុ70 80មែនប៉ិនបើចូលផ្ទះគេកាន់ដបស្រាទៅគេឲ្យចូលទេអត់ទេហើយក៏គេមិនថ្លែងគុំគេមិនឲ្យចូលផ្ទះគេដែរហេតុអីបានជាគេឲ្យចូលផ្ទះគេមកពីឃើញយាយតាទាំងអស់វាល្អល្អកាយក៏ល្អវិច័យពោមកប្រុសពិសាដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់ដឹងពោះដឹងទាបអាត្រង់ចំណុចនេះហើយអ្នកមានសិលមានគេឈ្មោះមានកិត្តិយសល្បីសព្វសែរន្ទឺគេគោរពគេកោតខ្លាចគេបូជាគេឲ្យតម្លៃអញ្ចឹងយើងត្រូវតែខំមនុស្សគ្រប់រូបញាតិញោមអាត្មាថាប្រសិនបើយើងចេះយកសិលយកធម៌ព្រះយកមកពិចារណាម្លេះសំមនុស្សគ្រប់រូបល្អណាស់ញាតិញោមអត់ចេះកັບចាក់គ្នាដដើមគ្នារំទេដូចសពថ្ងៃទេប៉ុន្តែមិនព្រមយកធម៌ព្រះយកមកអនុវត្តមិនព្រមយកធម៌ព្រះយកមកដាក់ក្នុងខ្លួនបើសិនជាយើងចេះស្ដាប់យើងពិចារណាគិតពិចារណាអាត្មាគិតធម៌របស់ព្រះសម្មាសម្ពុទ្ធមួយម៉ាត់មួយម៉ាត់មានតម្លៃណាស់ញាតិញោមក៏មានតម្លៃណាស់គ្រាន់តែកូនចៅប្រុសស្រីរបស់យើងខ្លះគ្នាវាមិនទាន់បានស្ដាប់ហើយគ្នាវាអត់បានយល់ជួនកាលយកសភៅធម៌មកមើលមិនដឹងមើលថាម៉េចទេមើលអត់យល់ទេពីព្រោះអត់មានអ្នកពយល់គឺអត់យល់ទេដោយអាត្មាកាលពីតំបួសអញ្ចឹងពីឆ្នាំកៅជាងកាលតំបួសនៅក្មេងដែរអាយុតំ14ឆ្នាំទេកាលពីបួសតំបង14 15ឆ្នាំទេអញ្ចឹងបួសតំបងនៅក្មេងពេលដែលបួសហើយចង់មើលបត្រៃ3ដកលោកចាស់ចាស់មកប្រាប់ណែលោកឯងតើមើលបត្រៃ3ដកឈួតឥឡូវលើសូតែគេប្រាប់តែឈួតអញ្ចឹងអត់ហ៊ានមើលទេຕົកបត្រៃ3ដកនៅទូវិញដល់តែពេលធំដឹងក្តីចេញទៅរៀនសូត្របានដឹងថាអ្នកដែលមិនរៀនបត្រៃ3ដកទេទើបឈួតតែអ្នកដែលរៀនបត្រៃ3ដកពិតប្រកបឲ្យអនុវត្តតាមអត់ឈួតទេតើនេះញោមអ្នកដែលមិនរៀនអ្នកដែលមិនបដិបត្តិអ្នកដែលមិនមានធម៌អ្នកដែលមិនមានសេចក្តីល្អក្នុងខ្លួនត្រឹមត្រូវទើបអ្នកនោះឈួតតែបើអ្នកដែលគេបដិបត្តិធម៌អ្នកដែលគេរៀនធម៌អ្នកដែលមានសេចក្តីល្អក្នុងខ្លួនអ្នកនោះមិនឈួតទេខ្ពង់ពោះឧត្តមឧត្តមប្រសើរដូចញាតិញោមពុទ្ធបរិស័ទអញ្ចឹងតើតានយាយលែងចង់តន់ស្ងាត់ឈឹងអ្នកក្រោយអេវ៉ាំងឥឡូវហើយយាយយូរពេកយ៉ាដល់ព្រោះពេកយ៉ាសាសូមអនុមោទនាមួយមិនចឹងឲ្យលើសូមអនុមោទនាដល់ណាឲ្យមិញភ្លេចបាត់ហើយណាអញ្ចឹងក្មេងៗចង់យកសភៅធម៌មកមើលក៏មើលអត់យល់ដែរញាតិញោមតោះមានអ្នកពយល់អញ្ចឹងអញ្ចឹងហើយបានជាតាមរោងប៉ុននានាប៉ុនតូចក៏ដោយប៉ុនកធំក៏ដោយគេឲ្យមានអ្នកសំដែងធម៌ហេតុអីចាំបាច់ត្រូវមានអ្នកសំដែងធម៌មានព្រះសង្ឃសំដែងធម៌មកពេលសំដែងទៅឲ្យគ្នាកូនចៅប្រុសស្រីនឹងបានយល់ក៏បានយល់បានដឹងទៅតើខ្ញុំត្រូវធ្វើប៉ុនអ្ហ្មិចបានដល់លោកឪពុករបស់ខ្ញុំហើយធ្វើអ្ហ្មិចវាខុសធ្វើអ្ហ្មិចវាត្រូវធ្វើអ្ហ្មិចវាបានប៉ុនធ្វើអ្ហ្មិចវាមិនបានប៉ុនតើលោកមកទេសនាប្រាប់ប្រងតម្រង់ផ្លូវទៅបានយល់ទៅអូគេធ្វើអ៊ីចេះចេះបានប៉ុនធ្វើអ៊ីចេះបានផលធ្វើអ៊ីចេះវាមិនសូវបានផលធ្វើអ៊ីចេះវាត្រូវធ្វើអ៊ីចេះទៅវាខុសព្រោះតើបានស្ដាប់អញ្ចឹងទៅបានយល់ក៏បានយល់អញ្ចឹងបជាញាតិញោមពុទ្ធបរិស័ទថាអ្នកមានធម៌មានសិលទី2មានកតញ្ញូអញ្ចឹងណាទី1មានទ្រព្យទី2មានកតញ្ញូហើយទី3មានអីអាត្មាជាខាងដើមមិញចាំម៉េចផ្លេចបាទតែមកផ្លេចមិញផ្លេចបាទហើយលោកយាយគាត់ថាផ្លេចបាទហ៎ចាប់បាញោមមកហើយទៅតែងសបត់ឡើងឋានសួគ៌គេមិនតន់ញោមមកយ៉ាងនេះធម៌ស្ដាប់ភ្លាមផ្លេចភ្លាមបានណាអាដាមប៉ាន់បលុយគេជាពាក់5ឆ្នាំក៏នៅចាំដែរហេតុអីមកពីអារម្មណ៍របស់យើងសតិរបស់យើងវារលឹករឿងលុយអាឡូវនឹកឃើញរឿងលុយញឹកញឹកចាំលុយគេជាពាក់ប្រហែលឆ្នាំក៏ចាំដែរគេដូរផ្ទះឲ្យទៅនៅកន្លែងណាក៏ចាំផ្លូវទៅផ្ទះគេដែរមែនមែនយងប៉ាន់ធោះហេតុអីមិនចាំស្ដាប់ភ្លាមភ្លេចភ្លាមមកពីអារម្មណ៍របស់យើងវាមិនព្រមដកជាប់ណាធោះនោះត្រូវនឹកធោះរលឹកធោះរឿយរឿយសតិរបស់យើងនឹងនឹកឃើញធោះដែលស្ដាប់ហើយនឹងយើងនឹកឃើញហើយយើងយកទៅត្រេះរេះពិចារណាបដិបត្តិតាមបញ្ញានឹងកើតហើយស្ដាប់ហើយចាំអញ្ចឹងទី3អានិសង្ឃទី3មិញនិយាយថាផ្លេចគឺអ្នកដែលមានសិលរមែងទៅកាន់ទីចំណោមណាមិនដាក់មុខចុះទេអ្នកមានសិលអត់ដែលចេះលាក់ខ្លួនទេញាតិញោមអ្នកមានសេចក្តីល្អអត់ដែលចេះខ្លាចគេទេអត់ដែលចេះលាក់ខ្លួនទេមានចំណោមមានជំនុំមានទីប្រជុំជនអត់ដែលចេះលាក់មុខទេមនុស្សខូចទេដែលមិនហ៊ានទៅបើកមុខឲ្យគេឃើញចឹងមែនទេញោមមានតែមនុស្សខូចមនុស្សមិនល្អទេដែលមនុស្សមិនមានសិលមនុស្សខូចមនុស្សដើរលួចដើរឆក់ដើរប្លន់ដើរឈ្នាននេះអ្នកដតីទេទើបមានជំនុំមានបន់មានទៀនគេមិនហៅទៅអត់មានមុខទេញាតិញោមមិនត្រឹមតែគេមិនហៅទៅទេអាហៅទៅហើយក៏មិនហ៊ានចេញមុខទៅចូលរួមបន់គេដែរឧទាហរណ៍ទៅធ្លាប់ជាប់គុកម្ដងអញដូចខ្មាស់គេណាម៉ែវាអញហ៊ានទៅទេឃើញញោមមកពីខ្លួនឯងវាធ្លាប់អាក្រក់តែបើអ្នកល្អ
មានកិច្ចមានរវល់មានទុកមានតរៈមានទីប្រជុំជនអត់ដែលចេះលាក់មុខទេញាតិញោមបង្ហាញមុខរហូតអញ្ចឹងអ្នកមានសិលគឺក្នុងទីចំណោមមិនដាក់មុខចោលគឺមានមុខរហូតមានកេរ្តិ៍ឈ្មោះមានកតញ្ញូគេគោរពកោតខ្លាចរហូតអើដល់ពេលទី4អ្នកមានសិលគឺរមែងស្លាប់ពីបច្ចៈរមែងមុននឹងស្លាប់គឺអត់វង្វេងទេញាតិញោមញោមធ្លាប់ឃើញអ្នកខ្លះរៀបនឹងស្លាប់វង្វេងទេធ្លាប់ឃើញទេធ្លាប់អាត្មាជួបច្រើនហើយញាតិញោមពីប្រកាលពីមុននឹងចេញទៅរៀននៅម្ពិញណាចាស់ចាស់ពីមុនគាត់មានទម្លាប់ចេះឲ្យតែអ្នកណាឈឺធ្ងន់ពេទ្យកិលែងមើលគឺយកគាត់មកនៅផ្ទះមកដាក់ផ្ទះហើយនិមន្តលោកមកសូត្រធម៌ឲ្យស្ដាប់មិនចឹងហើយញោមសិតតាន់ហើយម៉េចមិនក្រោយបានតាន់ព្រោះឥឡូវគេចង់បាត់អស់ហើយអញ្ចឹងពីមុនអញ្ចឹងពីជាង10ឆ្នាំមុនសិតតែអញ្ចឹងទាំងអស់ពេលដែលចាស់ចាស់ណាឈឺគឺគេនិមន្តប្រសងមកសូត្រធម៌ឲ្យស្ដាប់ពេលដែលនិមន្តទៅសូត្រធម៌មានសពខ្លះញាតិញោមមានតាខ្លះមានយាយខ្លះកំពុងទៅសូត្រធម៌ស្រាប់តែស្រែកឡើងហ្មងគាត់ស្រែកទៅជួយខ្ញុំផងជួយខ្ញុំខងកបិតបថៅមករួមខ្ញុំច្រើនណាស់ជួយខ្ញុំផងអាអូនអើយជួយម៉ែផងជួយឪផងប៉ិនយើងនៅហ្នឹងក៏គ្មានឃើញកបិតឃើញបថៅអីផងអាម៉េចបានគាត់ស្រែកឡើងតែមានកបិតមានបថៅណាអាហ្នឹងកម្មវាអ្វីដែលយើងធ្វើគឺមានតែខ្លួនយើងទេដែលដឹងព្រះលោកសំដែងតែចឹងបរិសុទ្ធមិនបរិសុទ្ធសត្ថិអសត្ថិបច្ចតាំងនេយោអញ្ញងវិសោតិយេសត្ថក្តីមិនបរិសុទ្ធក្តីស្អាតក្តីមិនស្អាតក្តីល្អក្តីមិនល្អក្តីអាក្រក់ក្តីគឺខ្លួនយើងអ្នកដឹងដល់ខ្លួនយើងបរិសុទ្ធដល់ខ្លួនយើងតើអត់ទេញោមមានតែយើងទេជាអ្នកដឹងចឹងរៀបនឹងស្លាប់គេឲ្យឃើញហើយអ្នកខ្លះឃើញនេះអ្នកខ្លះឃើញនោះអ្នកខ្លះនឹកឃើញបន់ទៅស្លាប់ភ្លាមទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកអ្នកឬក៏មកកើតជាមនុស្សទៀតអ្នកខ្លះមិននឹកឃើញបន់នឹកឃើញតែសក្តិអាក្រក់ចត់តេភ្លាមបដិសន្ធិក្នុងអបាយភូមិ4នរកប្រែតអវិជ័យតេរឆានអសុរកាយឃើញទេញោមស្លាប់ភ្លាមកើតភ្លាមប៉ិនគ្រាន់តែយើងវាមិនដឹងកើតកន្លែងណាទេមនុស្សទេវតាឬក៏តេរឆានឬក៏នរកឬក៏ប្រែតដោយអាចារ្យសួរអញ្ចឹងសម្បត្តិមនុស្សមានប្រមាណសម្បត្តិទេវតាមានប្រមាណសម្បត្តិព្រះនិព្វានមានប្រមាណសម្បត្តិមនុស្សមានតែមួយទេញោមមនុស្សមានតែមួយទេមនុស្សស័កសម្បត្តិតាំងចាក់មានមួយដល់ពេលសម្បត្តិទេវតាមាន6ដល់ពេលសម្បត្តិព្រះនិព្វានក៏មានមួយដែរប៉ិនបើនិយាយពីសេចក្តីសុខរបស់មនុស្សមាន5បើនិយាយពីសេចក្តីសុខរបស់ទេវតាឬក៏សម្បត្តិមនុស្សសេចក្តីសុខរបស់មនុស្សមាន5ដល់ដល់ពេលសម្បត្តិរបស់ទេវតាសេចក្តីសុខរបស់ទេវតាមាន10ដល់ដល់ពេលព្រះនិព្វានវាមានតែមួយក៏មានតែមួយបជាញាតិញោមអញ្ចឹងណាអញ្ចឹងស្លាប់ភ្លាមកើតភ្លាមប៉ិនក្រាន់ថាវាមិនដឹងកើតនៅកន្លែងណាព្រោះវាមិនដឹងកើតនៅកន្លែងណាមិនដឹងកើតនៅកន្លែងណាអញ្ចឹងត្រូវតែខំសន្សំសក្តិល្អព្រោះខំសន្សំសក្តិល្អរៀបនឹងស្លាប់ឥតវង្វេងទេព្រោះរៀបនឹងស្លាប់ឥតវង្វេងទេអ្នកខ្លះណាញាតិញោមរៀបនឹងស្លាប់នោះគាត់និយាយនេះនិយាយនោះពុទ្ធោអើយជួយខ្ញុំផងមានរុយមានអីរោមមកខ្ញុំច្រើនណាស់បើយើងដល់នឹងគ្មានឃើញរុយមួយបាទមិនបាត់គាត់ឃើញអញ្ចឹងអានឹងជាអបនិស័យជាកម្មដែលគាត់នឹករលឹករៀបនឹងដាច់ខ្យល់គាត់នឹកឃើញអ្វីដែលគាត់ធ្លាប់សាគឺគេឲ្យឃើញមកអញ្ចឹងចឹងបានអាត្មាតែងតែបញ្ជាក់ដាស់តឿនញាតិញោមថាត្រូវតែយើងនៅមានកម្លាំងនៅមានសតិមាំត្រូវតែនឹកឃើញធម៌ឲ្យហើយនឹកឃើញប្រពុតនឹកឃើញប្រធាននឹកឃើញប្រសងរៀបនិនត្រីរៀបសម្រានទៅនឹងនឹកឃើញប្រពុតនឹកឃើញប្រធាននឹកឃើញប្រសងសម្រាប់ពីងើបពីសម្រានវិញឲ្យនឹកឃើញប្រពុតនឹកឃើញប្រធាននឹកឃើញប្រសងបើនឹកឃើញប្រពុតនឹកឃើញប្រធាននឹកឃើញប្រសងប៉ុណ្ណែបមិនអញ្ចឹងទេម៉ែម៉ែសាក់ចាក់លោកមួយចាប់បុបឥឡូវបំសែកកតុយលេងបាប់ឥឡូវអត់សូវនឹកឃើញចាក់វឹបបើភ្ញាក់ទៅប្រពុតអាណាអាត្មាសរសើរប៉ះឥឡូវញោមសាក់ចាក់ចាក់យាយណាមួយទៅចាក់បើមិនភ្ញាក់អស់ស្អីផ្សេងបើមិនរកកតុយលេងរកតាឲ្យយាយណាអត់រកប្រពុតហើយចឹងត្រូវគិតត្រូវពិចារណាត្រូវត្រេះរេះតខំខំប្រឹងអប់រំខ្លួនយើងឲ្យបានល្អគឺមានតែសេចក្តីល្អនេះទេដែលជាទីពឹងដល់ភាសារបស់យើង50នាទីហើយ10នាទីទៀតចោលបើបាន1ម៉ោងចាក់បាន2ថ្ងៃឥឡូវបញ្ជាក់ញាតិញោមពុទ្ធបរិស័ទថាអញ្ចឹងណាអ្នកដែលមានសិលមានធម៌ក្នុងខ្លួនរៀបនឹងស្លាប់ឥតវង្វេងទេព្រោះឥតវង្វេងទេដូចញាតិញោមមកស្ដាប់ធម៌អញ្ចឹងមានបញ្ញាព្រោះមានបញ្ញាយល់ត្រូវបញ្ញាជាសមាទិដ្ឋិយល់ឃើញត្រូវដឹងគុណដឹងបុណ្យដឹងទោសដឹងបាបដឹងល្អដឹងអាក្រក់ដឹងសល់ដឹងខ្មៅដឹងម៉ែដឹងឪអញ្ចឹងយើងអត់វង្វេងទេរៀបនឹងស្លាប់អត់វង្វេងទេដល់ទៅពេលទី5អ្នកដែលមានសិលញាតិញោមស្លាប់ពីបច្ចុប្បន្ននេះទៅអនាគតស្លាប់ភ្លាមអត់ទៅកើតក្នុងទុគតិទេអត់ទៅកើតកន្លែងអាក្រក់ទេញាតិញោមនរកក៏អត់តិរិឆានក៏អត់ប្រែតក៏អត់ប៉ុន្តែព្រះលោកសម្ដែងថាមិនប្រកាសទេអ្នកធ្វើអាក្រក់ពិតជាធ្លាក់ទៅអបាយភូមិ4តថាគតទទួលស្គាល់តែបើសិនជានិយាយតែអ្នកធ្វើអាក្រក់ប្រាកដជានឹងធ្លាក់ទៅអបាយភូមិតថាគតថាមិនមែនទេហេតុអីណែត្រង់អសតិខាងដើមហ្មងបាទអាត្មាថាអ្នកធ្វើអាក្រក់ជួនវាធ្លាក់ជួនវាមិនធ្លាក់
មកពីអ្នកធ្វើអាក្រក់មនុស្សយើងគ្រប់គ្នាមិនមែនមួយជីវិតពេញមួយជីវិត60 70ឆ្នាំយើងអង្គុយទៅធ្វើអាក្រក់រហូតទេមែនមែនយងមានពេលខ្លះយើងធ្វើសេចក្តីល្អខ្លះដែរទោះជាចៅក៏មានពេលខ្លះក៏នៅតែមានសេចក្តីល្អខ្លះដែរក្នុងខ្លួននឹងធៀបជាមនុស្សចឹងញាតិញោមគឺត្រូវតែមានសេចក្តីល្អពេលណាមួយយើងតែងមានចិត្តនឹកឃើញទោះជាយើងមិនបានធ្វើក៏យើងនឹកឃើញខ្លួនយើងនឹកជ្រះថ្លាចំពោះអ្វីមួយនោះហើយជាសេចក្តីល្អអញ្ចឹងពេញមួយជីវិតមនុស្សមិនអង្គុយតែធ្វើអំពើអាក្រក់រហូតទេគាត់កាន់ត្រកាន់ទ្រូកាន់លបកាន់មងកាន់ស្នៀងមែនប៉ុន្តែរៀបនឹងស្លាប់គាត់អត់នឹកឃើញអាលកមន់អត់នឹកឃើញដាក់ទ្រូអត់នឹកឃើញដាក់លបអត់នឹកឃើញទៅលួចមន់លួចទាគេអត់នឹកឃើញទៅវាយដំគេអត់នឹកឃើញជេរដៀលថ្មែម៉ែអោស្រាប់តែរៀបនឹងដៃខ្យល់នឹកឃើញអូអញធ្លាប់រាប់បាតជាមួយប្អូនម្ដងរាប់បាតប្រគេនលោកវត្តយើងឯលើនេះឬក៏វត្តអង្គរុនរៀបនឹងដៃខ្យល់នឹកឃើញរាប់បាតម្ដងចត់តេភ្លៀងទៅសោយសម្បត្តិទឹកភ្លៀងកញ្ញោមចឹងបាទអាត្មាបញ្ជាក់ថាប្រះថាມັນប្រកាសថាអ្នកធ្វើអាក្រក់ពិតជាធ្លាក់ទៅអបាយភូមិនោះទេប៉ុន្តែទង្វើអាក្រក់ផលអាក្រក់ដែលយើងបានធ្វើវាអត់បាត់ទេយើងពេលនេះអត់តាន់ទៅកន្លែងហ្នឹងប៉ុន្តែអស់ពីកន្លែងនោះពេលដែលអស់ពីបន់មកនឹងធ្លាក់ទៅកន្លែងហ្នឹងហើយតាន់ទេញោមអត់បាត់ទេញាតិញោមចងចាំយើងជានិច្ចគឺញាតិញោមពុទ្ធបរិស័ទអាចភ្លេចនៅទង្វើបាបអាចភ្លេចនៅសេចក្តីល្អដែលញោមបានសន្សំ30ឆ្នាំឬ50ឆ្នាំ70ឆ្នាំ81ឆ្នាំដូចជាលោកឪពុកឯងភោគថ្ងៃនេះរយៈកាល81ឆ្នាំលោកឪពុកអាចផ្លិចសេចក្តីល្អអាចផ្លិចការដែលគាត់ធ្វើកថានទានបានអាចផ្លិចការដែលគាត់ធ្វើបច្ច័យ4បានអាចផ្លិចការដែលគាត់រាប់បាតលោកបានប៉ុន្តែបុណ្យកុសលដែលគាត់ធ្វើអត់ផ្លិចគាត់ទេតើណាញោមប្រៀបហាក់បីដូចជាកុកដែលវាផ្លិចចុងប៉ុន្តែចុងវាអត់ដែលផ្លិចកុកទេតើណាញោមព្រះពុទ្ធសាសនាអញ្ចឹងញោមដាក់ដើមស្វាយគឺត្រូវតែចេញមកផ្លែស្វាយអត់មានណាដាក់ដើមស្វាយដល់5ឆ្នាំក្រោយផ្លែមកចេញផ្លែអលឹកអត់មានទេដាក់ស្វាយត្រូវតែចេញមកស្វាយបុណ្យគឺផលសជាញាតផៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលសុខឬទុក្ខលំបាកសនុកកើតអំពីកម្មដាំស្វាយបេះស្វាយដល់ខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលញោមដាំផលកើតអំពីកម្មដែលញោមធ្វើកម្មអ្នកកាត់ក្តីរឿងសัตว์លោកអត់ស៊ីសំណោកអត់មុខសាកាត់យុទ្ធធម៌តាមហេតុការញោមញាតប្រព្រឹត្តយ៉ាងណាទទួលយ៉ាងហ្នឹងបើប្រព្រឹត្តយ៉ាងណាទទួលយ៉ាងហ្នឹងអញ្ចឹងកម្មអ្វីដែលយើងប្រព្រឹត្តយើងត្រូវតែទទួលកម្មនោះដោយខ្លួនយើងបើទទួលកម្មនោះដោយខ្លួនយើងអត់មានបកគលណាមកមកទទួលជំនួសយើងបានទេមានតែយើងហ្នឹងហើយជាអ្នកទទួលអញ្ចឹងបុណ្យក្តីបាបក្តីអត់ផ្លិចយើងទេគ្រាន់តែថាអ្នកដែលធ្វើបាបស្លាប់ភ្លាមអាត្មាបញ្ជាក់ថាមិនប្រកាសទៅធ្លាក់ទៅនរកព្រះលោកសំដែងតែអញ្ចឹងមកពីពេលដែលគាត់រៀបនឹងស្លាប់គាត់នឹកឃើញសក្តិល្អទៅកន្លែងល្អសិនបើរៀបស្លាប់ចោះអ្នកធ្វើល្អវិញអ្នកធ្វើល្អដើរធ្វើបន់ត្រុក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 ក៏មិនប្រកាសថាមួយជីវិតរបស់គាត់អង្គុយទៅធ្វើល្អរហូតដែរមែនមែនអាដាមញោមអត់ទេភាសាអង់គ្លេសគេថា no one is perfect អត់មានណាល្អឥតខ្ចោះទេកើតមកត្រូវតែមានខុសនឹងត្រូវដូចគ្នាខុសនឹងត្រូវវាដើរទន្ទឹមគ្នាបើគ្មានខុសក៏ត្រូវមិនឃើញតើនេះញោមអញ្ចឹងមិនមែនមានមនុស្សណាអង្គុយទៅធ្វើសក្តិល្អរហូតទេអត់ទេញាតិញោមមានពេលខ្លះគាត់ធ្វើសក្តិអាក្រក់ខ្លះដែរអញ្ចឹងរៀបនឹងស្លាប់ត្បិតតែគាត់ធ្វើសក្តិល្អច្រើនមែនប៉ុន្តែរៀបនឹងស្លាប់គាត់នឹកឃើញអាទង្វើអាក្រក់មួយដែលគាត់ធ្វើកាលពីយូរណាស់ហើយនោះរៀបនឹងស្លាប់នឹកឃើញអាក្រក់ហ្នឹងទៅកន្លែងអាក្រក់ហ្នឹងសិនបើទៅកន្លែងអាក្រក់ហ្នឹងសិនតើនេះញោមចឹងបាទអាត្មាតើឲ្យញោមនឹកឃើញសេចក្តីល្អហើយខំសន្សំសេចក្តីល្អសុំសិលទៅមានអានិសង្សទាំង5ដូចអាត្មាបញ្ជាក់ខាងដើមសុំសិល5ទៅមិនចាំបាច់ឡើងដល់សិល8ក៏បានដែរឲ្យតែមានត្រឹមសិល5ចុះព្រោះសិល5ជាគ្រឹះញោមធ្វើផ្ទះ6ជាន់មិនមែនសំខាន់អាជាន់ទី4ជាន់ទី5ជាន់ទី6ទេសំខាន់គឺមួយជាន់ខាងក្រោមនេះបើគ្រឹះហ្នឹងវាមាំអា6ជាន់ខាងលើក៏វារឹងដែរតោះនេះយាយចឹងសុំសិលដូចគ្នាកុំអាលោកតរសិល8សិល10សុំអាសិល5ដែលជាគ្រឹះនេះឲ្យប្រកាន់ជាប់សិនហើយអ្នកខ្លះគេនិយាយដឹកគុណណាយកណានៅក្មេងមិនតាន់ទៅសុំសិលទេទៅសុំសិលរកស៊ីមិនកើតបញ្ជាក់ញាតិញោមថាមិនមែនទៅសុំសិលហើយយើងមកធ្វើការអត់កើតយើងរកស៊ីចិញ្ចឹមប្រៃប្រពន្ធមានប្រៃមានប្រពន្ធអត់កើតមិនមែនទេមានអ្នកខ្លះកូនកំមុំស្ដាប់ធោះយកវត្ថុគ្នាយកទៅបោកចោលទៀតហើយដល់សួរថាម៉េចចាំបាច់យកវត្ថុគ្នាទៅបោកចោលក្រើនគ្នាស្ដាប់ធោះដឹកគុណអើយកូនកណានៅក្មេងកណាំចង់ឲ្យស្ដាប់ធោះទេខ្លាចអត់មានកូនប្រើនេះវាទៅចង់ទៀតញោមប្រហែលលោកទេសនាលោក4នៅតែសឹកទៅហ្នឹងមែនមែនញោម
ហើយប្រហែលគ្នាជាកុហកសោះគ្រាន់តែគ្នាស្ដាប់ធម៌អប់រំខ្លួនយកវត្ថុគ្នាទៅបោកចោលកុំអញ្ចឹងយងមែនតែសុំសិលស្ដាប់ធម៌ឲ្យអត់កូនប្រើអត់ចៅប្រើមែនតែសុំសិលស្ដាប់ធម៌ឲ្យរស់ស៊ីមិនបានអត់ទេគឺព្រះលោកសម្ដែងថាគឺធ្វើអ្វីមិនបានត្រង់តែទុច្ចរិតទេអ្វីដែលសុចរិតសមាជីវោសមាកម្មន្តការងារត្រូវការចិញ្ចឹមជីវិតត្រូវញោមអាចរស់ស៊ីបានធម្មតាកុំតែលួចឆក់ប្លន់កັບកេងប្រវាញ់ញើសឈាមអ្នកដតីបំបត្តិជីអាយុជីវិតរបស់អ្នកដតីបៀតបៀនអ្នកអតីអានេះបានប្រាក់ត្រង់ហាមប៉ិនបើយើងរស់ស៊ីលុកដោអីធម្មតាចិញ្ចឹមសត្វអីធម្មតាវាមិនតោះខុសអីវាអត់តោះខុសទេភាសាបារាំងមកកន្លែងគេនិយាយថាប៉ាដងហ្វ្រង់សុងសាំងតិចលោទូស៊ីគីណេប៉ាសអង់តេកឌីអេប៉ាក់មីស្រាប់បានទេយីហេយាយយាយប្រហែលស្រាប់បានប្រាំងណាយាយព្រោះយើងនៅក្រុមមណានិគមបារាំងជាង700ឆ្នាំណាញាតិញោមភាសាបារាំងក្នុងសភៅមួយសភៅសភាសិតបារាំងគេសរសេរថាប៉ាដអង្គហ្វ្រង់សុងសាំងតិចដឡទូស៊ូគីណេប៉ាសអង្កាក់ឌីអេប៉ាក់មីគេនិយាយថាអ្វីដែលបើនិយាយមកប្រៀបធៀបផ្លូវធម៌អ្វីដែលព្រះមិនបានហាមយើងអាចប្រព្រឹត្តធ្វើបានតែអ្វីដែលព្រះទ្រង់ហាមអានោះទើបយើងមិនអាចធ្វើបានចឹងទៅសំសល់ដូចគ្នាសិក្ខាបទណាដែលព្រះទ្រង់ហាមយើងវាតែសិក្ខាបទនោះទេអ្វីដែលព្រះមិនទ្រង់ហាមយើងអាចរស់ស៊ីចិញ្ចឹមជីវិតឲ្យធម្មតាលោកយើងអត់ធ្វើបានតែអ្វីដែលលោកហាមតើមែនមែនញាតិញោមចឹងអ្វីផ្សេងទៀតយើងនៅធម្មតាអត់តក់ខ້ອຍទេឥឡូវប៉ុណ្ណឹងចោះចាំជួបគ្នាថ្ងៃក្រោយទៀតចោះណាញាតិញោមចប់ធម៌ប៉ុណ្ណឹងចោះសូមបានបន់បានប្រសើរតាមបក្សស័យជ្រះថ្លារៀងខ្លួន